បាទសួស្តីបងប្អូនអញ្ចឹងថ្ងៃនេះខ្ញុំសូមនិយាយពីរឿងហេតុអ្វីបានជាសិស្សមតីណាយើងឲ្យត្រូវផាត់ពណ៌បាទការផាត់ពណ៌របស់សិស្សមតីគឺមានប្រយោជន៍បំផុតណាព្រោះអីគាត់ត្រូវការហ្វឹកហាត់ក្នុងការកាន់ខ្មៅដៃអញ្ចឹងទោះបីជាគាត់ផាត់រូបអីក៏យើងឲ្យគាត់ផាត់បានដែរណាសំខាន់យើងមិនមែនផ្ដោតទៅលើគោលបំណងយើងមិនមែនចង់ឲ្យគាត់ចេះគូររូបទេគឺគោលបំណងគាត់យើងគឺចង់ឲ្យគាត់កាន់ខ្មៅដៃបានឲ្យបានល្អណានៅពេលដែលគាត់កាន់ខ្មៅដៃបានល្អគាត់សរសេរអក្សរក៏បានល្អដែរណាប៉ុន្តែការកាន់ខ្មៅដៃគឺគាត់អត់សូវចូលចិត្តទេអញ្ចឹងបើសិនជាផាត់ពណ៌ដោយសារតែគាត់ឃើញពណ៌មានក្រហមមានខៀវអីអញ្ចឹងគ្មានគាត់ចូលចិត្តពណ៌អញ្ចឹងបានជាយើងឲ្យផាត់ពណ៌ណាអញ្ចឹងសិស្សបតីត្រូវតែផាត់ពណ៌ជាដាច់ខាតនៅពេលដែលយើងចូលរៀនដំណាក់កាលដំបូងណាបាទអញ្ចឹងអរគុណច្រើនសូមជួយចែករំលែកវីដេអូនេះផងបើសិនជាគិតថាមានប្រយោជន៍